ចាបាទតើហេតុការខ្ញុំប្រកបរបៀបជួបបងស្រីតាមដងខាងលោកអ្នកស្មីអាចអំពីតងទៅស្រីបានតំណងគុកសហការគ្នាបង្កើតកម្មវិធីគម្រិតខ្ពស់25ឆ្នាំនេះជាអេសីដាជំនាញជាតំណងចាបាទចឹងហើយគាត់លោកប្រវត្តិជនស្រីក្រមកចំនួនប្រទេសកម្ពុជា25ខេត្តក្រុងបងណាចាបាទចឹងហើយគាត់ស្នើទៅរដ្ឋាភិបាលទ្រង់ស័ព្ទដៃលោកប៉ុនលេងជាមកក្នុងប្រកកងចាប់ពីតូនដល់9គណៈលេខទី3ប្រព័ន្ធប្រកបទី1កងឆ្លាតបំទី2ប្រមត្តប្រកបទី3ប្រកបសេខាបងណាចាបាទអញ្ចឹងហើយខ្ញុំមកក្នុងក្របទី2ម្ដងមកក្របតាមក្របដែលតាក់ទងតាំងលេខបងស្រីមានសំណាងតាមដងបងចាហើយនេះក្បាល098 55 54 26បងណាចាអូខេតាលេខបងស្រីក៏ស្បាត់នេះទេបងចាំម៉េចតាលេខបងស្រីទៅប្រកាសនេះទេបងចាអូខេចឹងតែខ្ញុំចែកបងស្រីដែលមានសំឡេងពីថាបានទៅនេះអេសេដាទៅនេះគេជាស្នាក់ការកណ្ដាលជាខ្ញុំពេញថាមុខលកផ្ដោតព័ត៌មានជុំដែលខ្ញុំតើបងស្រីទៅប្រាក់ក៏មកគ្រប់ពីថាបានទៅនេះគេបងទូទៅប្រាក់10,000ដុល្លារស្មើនឹង40លានចូលរួមរបស់សាពូបងណាចាចាសុខបងស្រីមានអារម្មណ៍យ៉ាងម៉េចដែរបងសុបាយដែលលក្ខដែលបានរង្វាន់ចឹងផងចាំតែអញ្ចឹងបងស្រីព្រះសាព័ត៌មាននេះបានល្អបើមិនបងស្រីដាក់អូនអានពីមាត់មួយទៅមាត់ដាពីមាត់ដាទៅ100លោកញ៉ែទឹកពេកអេដាំទីកតោញ៉ែត្រីម៉ែក្បំក៏ផ្ដាយផ្ដាំមកព្រះមានចំនួន10ព្រោះគាត់ណាទេគុំដាក់អូនអានពីមាត់មួយទៅមាត់ដាទេទៅនឹងស្វែងតតអាចរបស់បងស្រីបងណាចាបាទទៅបងត្រៀមឯកសារមួយចំនួនបងចាចាអត់តាមកំណត់ទៅតាក់មានបានទៅព្រោះតើរកគុណគុណ6បងខិតទៅពីការបងទៅតាមតតតាមបងចាបាទអញ្ចឹងបងមានទីកម្រិតមកនេះសម្រាប់ទី1បងស្រីចង់ឡើងម្ដងហូតនឹងស្ថាប័នទនីគីអូគ្រីដែរទនីគីជាតិនិងការកម្ដារនេះខ្ញុំពេញបងចាសម្រាប់ទី2បងស្រីអេសណាទៅមកតាមបុគ្គលសាស្ត្រខ្ញុំនឹងជួយស្ដាប់ទីឋានបងស្រីទៅលាថ្ងៃនេះមកណាចាចាបាទអូខេចឹងបងកម្រិតទី2បងពេញចិត្តចម្រើនទីប្រមាណហ្នឹងចាំមើលថាបាទចាំមើលថាចាំគេចោះចោះមកមូលដ្ឋានចង់ក្រោបទីឋានបងណាចាចាអូខេអរទេទីបងព្រៃបានជប់លោកអាដាមវ៉ាន់ទីកិតទៅគ្នាទីជិតបានអត់ប្រាក់បងទៅ10,000ដុល្លារស្មើនឹង40លានបងព្រៃបានជប់គាត់មកណាចាអរគេអញ្ចឹងអពីមកបងព្រៃមកការបំពង់ទៅទៅញ៉ិលកងអ្នកលើជប់បងគិនបងណាចាអញ្ចឹងពីពីមកបងព្រៃមានលុយដែរបងបងអត់អត់មានទេនំប៉ាមែនបងចានំប៉ាមែនលុយបងចាចាតាទីមកបងស្រីនំប៉ាមែនលុយបងក្នុង1000ក៏អត់ដែរបាទអញ្ចឹងពីថាបងប្រងបងប្រៃគឺជាករការស្មាត់រួមប្រាប់ដុល្លារបន្តពីតាបងស្រីមានដំណាងតដបងចាពីថាបងប្រងបងស្រីគឺជាករការស្មាត់រួមប្រាប់ដុល្លារបន្តពីតាបងស្រីចាចាអើទៅមកឲ្យអត់ពីចាក់ទឹកក្នុងប្រមឡាបានទេបងអត់ទេអត់អត់មានលុយអត់តមានទេបែស្អែកអីហ៎អើចាំមើលលក់បានសិនមកខ្ចីលុយទៅលក់ឲ្យបានដែរចាបងស្រីលក់ឲ្យបានដែរលក់អីវ៉ាន់នៅផ្ទះបងស្រីលក់ក្រុមទេបងចាបងស្រីលក់ក្រុមទេបងចាចាបាទសូមបន្តមកទៅយោមកទៅយោណាបងយោបាទសូមបន្តទៅយោទាំងបងអកបងស្រីតបតពីខាងខ្ញុំប៉ុនឲ្យទីតាមរបាយការណ៍ប្រព័ន្ធគូទ័រតែមានកុំគណនីសិនមកណាចាចាបងមកលេខគណនីនឹងឲ្យបងអត់បានទទួលពួរមិនអត់ពីណាដល់ទេគណនីនេះដែលមានប្រាក់ប្រាក់ដោយ1000ដុល្លារស្មើនឹង40000បងអ្នក
ចាចាអត់តានលក់បានលុយចាមានកាតទេសុំខ្ចីសិនមកបានអត់ការពិការខ្ញុំមិនលុបលកាទេបងណាពិការខ្ញុំមិនមានដងតបបានទេបងណាចាហ្នឹងហើយចាំមើលមកសន្ទុះធំលក់បានលុយសិនតើមានលុយហងលក់អត់តានបានលុយទេតើបើកតូបចាំមកសន្ទុះទៅចាំបញ្ចូលខ្ញុំលក់បានលុយសិនអត់មានលុយចាចាចាវាអស់